អើយចោះចោះទៀតដឹងប្រហែល100កាំនេះប៉ាប៉ាសឹងថាមានអាម៉ាត់ស្លាយស្លាយចោះហ្មងពុះខាងណាក៏មិនខ្លាចទេហត់ពេកចឹងចោះងាប់ហើយអងអើដល់លឿនម៉ែគួយចាំណឹងអូអូនឯងកូនអកុបកុំអាកុបកុំមកអកុបឯណាកំកុងអត់កុងកុងវាងនៅក្រោមមើលនៅលើចុះមកមិញអូយទាំងហត់ទាំងបាក់ឯនៅឆ្លៀតថតវីដេអូទៀតថតឲ្យស្អាតទុកមើលថ្ងៃក្រោយងាយមកឯងព្រោះហត់ណាស់កូនទូចស្ពាយហងមួយអុំកមួយស្ពាយអីហ្នឹងហត់ងាប់មកម្រាច់ចិត្តថាមកហ្នឹងងាប់ខែលប់មកម្ដងដើរបានតែប៉ុន្មានគីឡូដី3គីឡូដីអានេះ10គីឡូយកខ្លៃហ្មងផត់ខ្លាំងតែទេសភាពស្អាតធានាថាស្អាតមើលក្នុងកាមេរ៉ាស្អាតប៉ុណ្ណឹងឯងចុះមុំមកតភ្នែកទៀតនឹងយ៉ាងណាស្អាតណាស់ណ៎ភ្លើងផ្លូវទីភ្លើងណាចូលក្រោមភ្នំណាប៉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 ាទៅមុខឯងកូនមកអត់ម៉ាក់ញ័រជើងម៉ាក់ដើរតិចតិចផន់ឡើងដែរកូនអូខេអូខេអូខេដល់ហើយដល់ហើយប៉ាហើយនេះផ្លូវរត់ភ្លើងក្រោមភ្នំហត់ណាស់ដើរស្ពានយោលហើយយេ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 ដល់ហើយមើលណោះស្ពានយោលមិនដល់ចុះនេះផុតផងចង់ទៅស្ពានយោលមិនដល់ទេហត់ផងណាប្តីកូនទៅដល់វត្តហើយស្រាមមកពីក្រោយទៀតអត់ម្លងឆ្ងាយណាបងប្អូនអើយទៅដល់ដាវងប់ឯងកូនហ៎លក់ពៀនស្ពៀនស្ពៀនសំបបាអើយហត់ណាស់ណែបាទយេហត់ណាស់ដល់ហើយដល់ស្ពានយកហើយអូយហត់ណាស់មើលតែខោមើល
ថងអើទៅកូនកំឡៃណាស់តោះតោះហីទឹកនៅក្រោមមកទឹកកូនទឹកហូរទឹកនៅក្រោមប៉ាប៉ាថតអីមីមកប៉ោះមើលទូរស័ព្ទយូរនៅប៉ាវយូរបងជួយភីកាប៊ីថតមកថតតឹងហងថតតឹងហងទៅលើបាននេះណាផងអើនោះងៀមហើយលោបានមួយគេអោពីងចាំមកពីងចាំថតពីឈើងាជេជេថតឲ្យពុះមើលថតឲ្យពុះឲ្យឃើញពីក្រោយម៉ាម៉ាម៉ាជូនទៀតចាំតតឹងចាំហើយប៉ាប៉ាប៉ាអូតាចានេះទៀតចាំយ៉ាលឿននេះពីទេតំអើโอเคมาคุณมาตะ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 จ้าจ้าการโอ้กับคุณมาใบหุ่นเจ้าอูนจังหอดเลยสเปียนนะอดหอดให้กูนอีอ่ะอีใบงอบอีใบงอบอีห้ามหอด